មានខ្ញុំសូមគោរពនិងសូមជម្រាបសួរដល់សាធារណជននិងអ្នកសារព័ត៌មានទាំងអស់ជាទីរាប់អានមានខ្ញុំសូមជូននៅសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិនៃបណ្ដាវិជាកម្ពុជាសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី17ខែកញ្ញាឆ្នាំ2025វេលាម៉ោង 15:30 នាទីរសៀលកងកម្លាំងចម្រុះរបស់ភាគីថៃបាននឹងមានកម្លាំងតម្រួតព្រំដែនទាហានប៉ារ៉ាទាហានឈុតខ្មែរនគរបាលនិងប្រជាពលរដ្ឋស្រុកកុកឈូចំនួនប្រហែល300នាក់មានប្រដាប់អាវុធគ្រប់ដៃនិងមានឧបករណ៍សម្រាប់ទប់ស្កាត់បាតុកម្មខ្លះទៀតមានកាន់ជំពានកៅស៊ូបានចូលមកធ្វើសកម្មភាពរាយបន្លាលោះនៅភូមិព្រៃច័ន្ទឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យលោកបានវេលាម៉ោង 16:20 នាទីថ្ងៃខែឆ្នាំកដាលកម្លាំងចម្រុះរបស់ភាគីថៃបានប្រើប្រាស់រថយន្តបំពាក់ឧបករណ៍បំពងសម្លេងនិងមានកាំភ្លើងបាញ់អូស្មန်បង្ហូរទឹកភ្នែកមកលើកងកម្លាំងនិងប្រជាពលរដ្ឋកម្ពុជាក្រោយពីក្រុមអ្នកសង្កេតការណ៍អន្តរកាល IOT ដឹកនាំដោយប្រទេសម៉ាឡេស៊ីបានចុះសង្កេតការណ៍នៅភូមិព្រៃច័ន្ទឃុំអូបៃជាន់ស្រុកអូជ្រៅដើម្បីសង្កេតផ្ទៀងផ្ទាត់និងរាយការណ៍អំពីស្ថានភាពព្រំដែននៅវេលាម៉ោង 11:57 នាទីរសៀលហើយទើបតែចាក់ចេញពីទីតាំងនោះមិនបានប៉ុន្មាននាទីផងនៅក្នុងហេតុការណ៍នេះផងដែរកងកម្លាំងយោធានិងក្រុមប៉ូលីសបង្ក្រាបបាតុកម្មរបស់ថៃបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ក្រដាស់ត្រជាក់ប្រព័ន្ធខួរក្បាលព្រមទាំងបង្កអំពើហិង្សាមកលើប្រជាពលរដ្ឋខ្មែរដោយប្រើប្រាស់ឧបករណ៍បង្ក្រាបបាតុកម្មនិងជំពាមកៅស៊ូក្របឃ្លីដែលបណ្ដាលឲ្យប្រជាពលរដ្ឋនិងព្រះសង្ឃរបស់យើងចំនួន28អង្គនាក់ដួលសម្លាប់និងរងរបួសធ្ងន់ស្រាលនៅវេលាម៉ោង 19:20 នាទីយប់ក្រុមអ្នកសង្កេតការណ៍អន្តរកាល IOT ដឹកនាំដោយប្រទេសម៉ាឡេស៊ីបានចុះទៅភូមិព្រៃច័ន្ទឃុំអូបៃជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យម្ដងទៀតដើម្បីពិនិត្យទីកន្លែងនៃការផ្ទុះការប៉ះទង្គិចដែលបង្កឡើងដោយភាគីថៃទង្វើរបស់កងកម្លាំងចម្រុះរបស់ភាគីថៃគឺជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរលើស្មារតីនៃបទឈប់បាញ់និងគោលការណ៍ទាំងឡាយដែលភាគីទាំងពីរបានឯកភាពគ្នានៅក្នុងកិច្ចប្រជុំ GBC និង RBC ទាំងអស់កន្លងមកជាងនេះទៅទៀតការយកច្បាប់អាជ្ញាស័ព្ទនិងច្បាប់ក្នុងស្រុករបស់ថៃមកអនុវត្តក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជាគឺជាការបំពានយ៉ាងធ្ងន់ធ្ងរមកលើអធិបតេយ្យកម្ពុជានិងច្បាប់អន្តរជាតិក្នុងនោះរួមមានទាំងធម្មនុញ្ញអង្គការសហប្រជាជាតិធម្មនុញ្ញអាស៊ានសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់អាស៊ីអាគ្នេយ៍និងគោលការណ៍ច្បាប់ដែលទទួលស្គាល់ជាសកលដទៃទៀតក្រសួងការពារជាតិនៃព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ផងដែរថានៅចំពោះមុខទង្វើហិង្សានិងខុសច្បាប់របស់ភាគីថៃបងប្អូនប្រជាពលរដ្ឋដែលជាម្ចាស់ដីនិងប្រជាជនដទៃទៀតបានរួមគ្នាតវ៉ានិងឆ្លើយតបដោយសន្តិវិធីដែលសកម្មភាពទាំងនេះស្ដែងចេញពីការព្រួយបារម្ភរបស់ពួកគាត់ចំពោះផលប៉ះពាល់និងការគំរាមកំហែងនៃការរាយលួចបន្លានិងប្រើប្រាស់កម្លាំងដោយឯកតោភាគីរបស់ភាគីថៃមកលើដែនអធិបតេយ្យរបស់កម្ពុជាព្រមទាំងទ្រព្យសម្បត្តិស្របច្បាប់ដែលពួកគាត់បានគ្រប់គ្រងនិងអាស្រ័យផលជាច្រើនឆ្នាំមកហើយនៅក្នុងហេតុការណ៍ខាងលើកងកម្លាំងនិងអាជ្ញាធរមានសមត្ថកិច្ចចម្រុះរបស់កម្ពុជាដែលមិនប្រដាប់ដោយអាវុធក៏មានវត្តមាននៅទីកន្លែងនោះផងដែរដើម្បីការពារសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋយើងដែលប្រកាន់ខ្ជាប់បំផុតនៅការគោរពនិងអនុវត្តបទឈប់បាញ់រួមទាំងគោលការណ៍ដែលបានឯកភាពគ្នារវាងភាគីកម្ពុជាថៃដោយឈរលើមូលដ្ឋាននៃការដោះស្រាយបញ្ហាដោយសន្តិវិធីត្រឹមត្រូវនិងស្របតាមច្បាប់អន្តរជាតិក្នុងថ្ងៃនេះកម្ពុជាស្នើភាគីថៃគោរពឲ្យបានខ្ជាប់ខ្ជួននិងមុនមាត់នៅស្មារតីបទឈប់បាញ់ក៏ដូចជាការព្រមព្រៀងទាំងឡាយនៃកិច្ចប្រជុំគណៈកម្មាធិការព្រំដែនទូទៅកម្ពុជាថៃ GBC និងកិច្ចប្រជុំគណៈកម្មាធិការព្រំដែនយុទ្ធភូមិភាគកម្ពុជាថៃ RBC
ដែលបានប្រព្រឹត្តទៅដោយជោគជ័យជាបន្តបន្ទាប់ចាប់តាំងពីបាត់ឈប់បាំងចូលជាធរមាននៅវេលាម៉ោង 24:00 ម៉ោងនៅក្នុងស្រុកកាលពីថ្ងៃទី 28 ខែកក្កដាឆ្នាំ 2025 មកជាពិសេសការព្រមព្រៀងគ្នាដោយមានចែងនៅក្នុងកំណត់ហេតុរួមនៃកិច្ចប្រជុំពិសេសលើកទី 1 របស់គណៈកម្មាធិការព្រំដែនទូតកម្ពុជាថៃ GBC កាលពីថ្ងៃទី 10 ខែកញ្ញាឆ្នាំ 2025 នៅខេត្តកោះកុងដោយតម្រូវឲ្យភាគីទាំងពីរជៀសវាងសកម្មភាពទាំងឡាយណាដែលអាចបង្កភាពតានតឹងឬពង្រីកតំបន់ជម្លោះជាមួយគ្នានេះនៅក្នុងកិច្ចប្រជុំពិសេសលើកទី 1 ខាងលើភាគីទាំងពីរក៏បានឯកភាពគ្នាបញ្ចប់បញ្ហានេះដែលមិនស្ថិតនៅក្រោមអាណត្តិរបស់អង្គភាពតាមព្រំដែនក៏ដូចជាអាជ្ញាធរមូលដ្ឋាននៅតាមព្រំដែនទៅឲ្យគណៈកម្មាធិការចម្រុះព្រំដែនកម្ពុជាថៃ JBC ដើម្បីពិភាក្សានិងដោះស្រាយស្របតាមអនុសារណៈនៃការយោគយល់គ្នារវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រថៃស្ដីអំពីការវាស់វែងនិងខណ្ឌសីមាព្រំដែនគោក MOU 2000 ក្នុងពេលដំណើរគ្នានេះកម្ពុជាស្នើឲ្យភាគីថៃជៀសវាងសកម្មភាពទាំងឡាយណាដែលនាំទៅដល់ការកើនឡើងនៃភាពតានតឹងនិងការពង្រីកតំបន់ជម្លោះដោយខិតខំធ្វើយ៉ាងណាបង្កបរិយាកាសអំណោយផលដល់ការអនុវត្តបទឈប់បាញ់ឲ្យបានពេញលេញនិងប្រកបដោយប្រសិទ្ធភាពក្នុងនោះរួមមានការព្រមព្រៀងទាំងឡាយដែលភាគីទាំងពីរសម្រេចបាននៅក្នុងកិច្ចប្រជុំគណៈកម្មាធិការព្រំដែនទូតកម្ពុជាថៃ JBC និងកិច្ចប្រជុំគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ RBC ទាំងអស់ឲ្យបានម៉ឺងម៉ាត់និងខ្ជាប់ខ្ជួនឆ្លៀតក្នុងឱកាសនេះកម្ពុជាបញ្ជាក់ពីការបដិញ្ញាចិត្តក្នុងការសហការជាមួយភាគីថៃនៅគ្រប់កម្រិតដើម្បីលើកកម្ពស់សន្តិភាពស្ថិរភាពកិច្ចសហប្រតិបត្តិការនិងការអភិវឌ្ឍសម្រាប់ជាប្រយោជន៍ដល់ប្រទេសនិងប្រជាជនយើងទាំងពីរ